ទស្សនកិច្ចជនជាទីគោរពនៃរាជស៊ីថ្ងៃច័ន្ទទី16ខែតុលាឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញទៅដល់រដ្ឋធានីបេកាំងនៃប្រទេសចិនហើយដើម្បីចូលរួមវេទិកាខ្សែក្រវ៉ាត់និងផ្លូវលើកទី3សម្រាប់កិច្ចការប្រតិបត្តិការអន្តរជាតិដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី17ដល់ថ្ងៃទី18ខែតុលាឆ្នាំ2023 បន្ទាប់ពីធ្វើដំណើរជាចរន្តម៉ោងនៅរសៀលថ្ងៃច័ន្ទទី16ខែតុលាឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានិងលោកជំទាវបច្ចន្មនីហ៊ុនម៉ាណែតបានដឹកនាំคณะប្រតិភូជាន់ខ្ពស់នៃរដ្ឋថាភិបាលកម្ពុជាអញ្ជើញដល់រដ្ឋធានីប៉េកាំងប្រទេសចិនប្រកបដោយស្វត្ថិភាពហើយការអញ្ជើញដល់របស់សម្តេចធិបតីនិងលោកជំទាវនៅអាកាសយានដ្ឋានអន្តរជាតិនីតិក្រុងប៉េកាំងប្រទេសចិនត្រូវបានទទួលស្វាគមន៍យ៉ាងរាក់ទាក់និងស្និទ្ធស្នាលជាទីបំផុតពីសំណាក់មន្ត្រី ឋានដឹកនាំនៃរដ្ឋាភិបាលចិននិងមុនត្រីកម្ពុជាប្រចាំនៅប្រទេសចិនរមៀនលោកថេងរេងជាឡានរដ្ឋមុនត្រីកសិកម្មនិងកិច្ចការចំណបត្តិឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសចិននិងឋានដឹកនាំសំខាន់សំខាន់ជាច្រើនទៀតសូមបញ្ជាក់ថានៅវិលៀមម៉ងប្រមាណ8ព្រឹកថ្ងៃទី16ខែតុលាឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនិងលោកជឹមទៀវបានដឹកនាំគណៈប្រតិភូចិនខ្ពស់រដ្ឋាភិបាលកម្ពុជាអញ្ជើញចូលរួមវេទិកា កិច្ចសហប្រតិបត្តិការក្របខ័ណ្ឌនឹងផ្លូវលើកទី3សម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិនៅរដ្ឋធានីបេកាំងប្រទេសចិនបានដំឡើងជញ្ជុំរួមវេទិកាខាងលើនេះធ្វើឡើងតបតាមការអញ្ជើញរបស់លោកស៊ីជីនពីងប្រធានាធិបតីចិនវេទិកាកិច្ចសហប្រតិបត្តិការក្របខ័ណ្ឌនឹងផ្លូវលើកទី3សម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិនិងប្រព្រឹត្តទៅពីថ្ងៃទី17ដល់ថ្ងៃទី18ខែតុលាឆ្នាំ2023នៅរដ្ឋធានីបេកាំងក្រមមូលប័ត្រកិច្ចសហប្រតិបត្តិការក្របខ័ណ្ឌនឹងផ្លូវប្រកបដោយគុណភាពខ្ពស់រួមគ្នាដើម្បី អភិវឌ្ឍន៍និងវិបល្លតិភិបរូបអញ្ជើញអមដំណើរសម្តេចធិបតីរមៀនលោកស៊ុនចាន់ថុលអព្ភនាយរដ្ឋមន្ត្រីនិងជាអនុប្រធានទី1នៃក្រមព្រឹក្សាអភិវឌ្ឍន៍កម្ពុជាលោកសុកចិនដាសោភីអព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិព្រមទាំងមិនត្រីចាន់ខ្ពស់រដ្ឋរដ្ឋាភិបាលកម្ពុជានឹងថ្នាក់ដឹកនាំវិស័យឯកជនផងដែរ